bà có rụp anh nhà nâng châm điệp số bụng mai bóng phốn ông bùm bính bà bóng bóng tệ chun chỉ tì sẽ lánh bà môi môi tu tiang mà phải pram cho nên khát trong bóng phốn á bà tớp tay nâng cắt bàn bà mà kêu mà tiệt hái bóng phốn bà phết hồng đá siêu ví bóng phốn bà son pí bà full pin bóng phốn á bà của tật bạc thầm mày bóng phốn ơi bà chạy nhanh đâm đó mà xâmรับlàn mà kêu này bà miền ca điệp cho bà nơi chụp kiêng cút bà rồi tại mà đó mà phố nát bà rấm lấy cho môi nâng logo bà Honda siêu vĩ đã bên là lấy Phnom Penh bà pi chú mà thấy cút đọc buồn bóng phồn bà làn xa bóng phồn nát bà làn nó sẵn nông bà làn thôn nông ca pra pra bóng phồn bà bọt bàn tamสถานភាពផ្លូវបាទជាប្រភេទឡានខ្ពស់បាទឡានកំពុងពេញនិយមបាទប្រើប្រាស់នៅក្នុងប្រជាជាតិកម្ពុជាតែម្ដងបាទហើយពាក់ព័ន្ធនឹងតម្លៃវិញធូរទេបងប្អូនណាបាទតម្លៃធូរតម្លៃទុនតម្លៃពិសេសបងប្អូនបាទឆាតចូល Telegram បងប្អូនណាបាទ add Telegram បាច់បាទព័ត៌មានឡាននឹងបាទបញ្ជូនទៅតាមនឹងបងប្អូនណាបាទឬមួយបាទបើកាន់តែច្បាស់ទៅទៀតបាទរហ័សទាន់ចិត្តបងប្អូនបាទខសាកសួរបានតាមរយៈលេខទូរស័ព្ទ3ប្រព័ន្ធនៅខាងលើវីដេអូតែម្ដងបងប្អូនណាបាទឥឡូវយើងមកមើលអេតាឡានមកជុំទាំងអស់គ្នាបងប្អូនបាទសបកថ្មីយ៉ាងស្អាតបងប្អូនបាទមានការរៀបចំបាទឈ្នាន់ជាន់ជើងត្រឡោកកញ្ចក់អ៊ីណុកដៃទ្វារបងប្អូនណាបាទតកញ្ចក់អីបាទអ៊ីណុកប្រឈបប្រដេកអីគឺថាមានរួចរាល់តែម្ដងបងប្អូនបាទមកជាមួយនឹងឈ្នាន់ជាន់ជើងយ៉ាងស្រស់ស្អាតតែម្ដងបាទសម្រាប់ឡានមួយគ្រឿងនេះយ៉ាងពុកម៉ែបងប្អូនបាទមិនបាច់បារម្ភអីទៅយកទៅរៀបចំអីទេបងប្អូនបាទឡាននេះទើបតែនឹងអូលាវាយអាឡូងហើយទេបងប្អូនណាបាទស្រស់ស្អាតបងប្អូនបាទមានកាមេរ៉ាយ៉ែបាទហើយមានកង់សកួរបាទ stop ខាងក្រោយវិញបាទអត់មានបាក់បែកចំណុចត្រង់ណាទេបងប្អូនបាទផ្លាកលេខ QR code ទៀតបងប្អូនបាទផ្លាកលេខជាន់ថ្មីបាទស្អាតណាបងប្អូនណាបាទយ៉ាងសម្រាប់ពុកម៉ែបងប្អូនបាទមានចំណាប់អារម្មណ៍អាចមកមើលឡានមួយគ្រឿងនេះបានបងប្អូនបាទមកតេស្តផ្ទាល់បាទមកតេស្តដោយផ្ទាល់បាទនៅទីតាំងខ្ញុំបាទនៅខាងក្រោយផ្សារព្រៃទាយើងហ្នឹងបងប្អូនណាបាទក្បែរនឹងពលានយន្តហោះចាស់យើងហ្នឹងបងប្អូនបាទពលានពោធិ៍តុងបងប្អូនណាបាទហើយបងប្អូនមើលនេះបាទសបកថ្មីស្អាតបាទសបកវិញថ្មីបងប្អូនណាបាទវិញអត់មានពុកអត់មានច្រេះទេបាទអត់មានពុកអត់មានច្រេះទេបាទហើយឈ្នាន់ជួនជើងទាំងសងខាងបាទគឺថាទើបតែនឹងរៀបចំដាក់ហើយមិញហ្នឹងទេបងប្អូនណាបាទអ៊ីណុកដៃទ្វាររួចរាល់បងប្អូនបាទកោតកញ្ចក់អីនៅមកជុំបងប្អូនណាបាទកោតកញ្ចក់នៅមកជុំបាទស្អាតហើយបងប្អូនបាទបិទ UV ហើយបងប្អូនបាទហើយត្រឡោកកញ្ចក់អីក៏រួចរាល់ដែរបងប្អូនណាបាទមិនតែប៉ុណ្ណោះបងប្អូនបាទជាប្រភេទឡានស្អាតឡានមានឯកសារគ្រប់បងប្អូនបាទពុនផ្លូវឈៀកមួយថ្ងៃបងប្អូនណាបាទមួយថ្ងៃ2028បងប្អូនបាទបានផុតបាទឈៀក2028បាទពុនផ្លូវរួចរាល់បាទប្រភេទឡានបើកដបូលបងប្អូន full ពេញតែម្ដងបាទហើយគុជវិញបាទគឺថាថ្មីចែកតែម្ដងបងប្អូនណាបាទប្រភេទឡានស្អាតបាទលំដាប់មេឡានតែម្ដងបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនបាទមានចំណាប់អារម្មណ៍អាចមកមើលបានបងប្អូនណាបាទអញ្ចឹងដើម្បីកាន់តែច្បាស់ជាងនេះទៅទៀតពុកម៉ែបងប្អូនបាទខ្ញុំបាទនឹងបង្វែរអារម្មណ៍ពុកម៉ែបងប្អូនអ៊ំពូមីងបាទប្រិយមិត្តបាទទៅមើលផ្នែកខាងក្នុងឡានទាំងអស់គ្នាបងប្អូនណាបាទឥឡូវខ្ញុំមកបង្ហាញផ្នែកសាច់ដែកទ្វារខាងមុខខាងឆ្វេងបងប្អូនណាបាទឃើញថាសាច់ដែកទ្វារនៅស្អាតបងប្អូនណាបាទនៅភ្លីនៅត្រេអីមកជុំតែម្ដងបងប្អូនបាទនៅស្អាតបងប្អូនណាបាទជាមួយនឹងបាទជ័រជញ្ជាំងទ្វារបាទយ៉ាងស្រស់ស្អាតបន្ថែមទៀតបាទអត់មានទូអត់មានលហែកអីទេបងប្អូនណាបាទថ្មីហ៎បងប្អូនបាទឡាននេះបាទហើយបងប្អូនមើលក្លុកក្លៀតបងប្អូនណាបាទក្លុកក្លៀតខ្ចៅខ្ចងកយ៉ងកយ៉ាវអីបាទបជ្រួយអីនៅទាំងអស់បងប្អូនណាបាទបជ្រួយកយ៉ាវអីនៅទាំងអស់តែម្ដងបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនបាទរកឡានស្អាតបាទអត់ខកបំណងទេបងប្អូនណាបាទមកទិញនៅឃ្លាំងខ្ញុំបាទគឺថាមានការធានាជូនត្រឹមត្រូវហើយបងប្អូនមើលនេះបាទក្លុកក្លៀតបាទស្អាតបងប្អូននេះបាទនៅបជ្រួយនៅអីទាំងអស់បាទកយ៉ាវស្អាតបងប្អូនបាទតែមចេញពីរោងចក្របាទតែមស៊ីនតែម្ដងបងប្អូនបាទភ្ជាប់ជាមួយនឹងបាទពុកស្បែកស៊ីនតែម្ដងបាទពុកស្បែកកម្មញ្ញស៊ីនបាទ
bà đi ai hướng cho tập lâu với bông ôn bà cứ than nở sát nở lẽ bà cho mau chỉ môi nên cầm ra tập lâu bà thay tiết bông ôn á bà hai buông cho cô buông ấy bà cứ than nở đầm nào ca thom là tế bà bẹt con ông công tơ cầm nở công tơ sang công tơ là bữa nấy nó đầm nào ca tầng ọt bông ôn á bà mà nghe ấy ai pra ban bông ôn á bà ai pra ban bà như nơi bên này chúng nó cần đá em tập công em nè thôi đầm nào ấy bà cứ tha dương miền cả lại đã tủ sát đã cài tức đòi tập bì bông bông á bàร้านนี้จะเลยละอ๋อบางคนมาจะเลยละอ๋อนะบางคนนะบ่าให้ประเภทร้านปลาตะโบบางคนนะบ่าประเภทร้านปลาตะโบบางคนบ่าสะอาดนะใช้เงินจำนวนให้มันเตะปนนที่บางคนมาร้านนี้คือทำเมาแบบขนมสินยังกับบางคนนะบ่านี่บางคนมาพลีสินนะบ่าพลีสินนะต้องออกทำร้องบ่าเงินบัตรบองเทียดเดิมขนาดที่บางคนมาvậy tới là cái cặp bàn thì mà chặt đờm to tầm đâu mà bốn á bà chọc lọc bang bốn bà chọc lọc bà là cái cặp bàn thì mà chặt đờm to tầm đâu mà bốn dương bà này bang bốn mà một thuê khang khối còn nơi sạch để bang bốn mà thuê khối khang chui bang bốn á bà nơi pli nơi tre nơi tầng óc bang bốn này bà họ men bát pli bát ấy tận nào đây khi ông tận này chun bang bốn mà làm sạch tầm đâu bàร้านสะอาดแล้วบางคนนะบ่าตั้งเครื่องจั่วตั้งใส่ได้เป็นแบบคือเอ็มจำลองบ่าให้บางคนนะบ่าไปเจี๊ยบชะบ้ายังมองบางคนนะบ่าพลีสินนะต้องออกบ่าพลีสินนะกรุ๊ปจำนวนต้องออกบางคนมาลานมาเครื่องนี่บ่าโกดมาจุ่มบางคนบ่าให้กระยาวเนี่ยเมียนบัดที่บางคนบ่าตอนนี้จูนบ่าลานอดบกอดปะอดกัดต่อบางคนนะบ่าตอนนี้จูนชะบ้ายังมองบ่าพวกใบจังมุกจังคอยจำลองบางคนบ่าเพชรลานทมลานกระปุกบ่าร้านตัวเล็กบาปราปราจิเลกนะโรซามาเอ็มแต่เราบอกผมนะบาปราปราจิเลกนะโรซาเตอร์นามอนาไอ้ยืนสู้แล้วบอกผมบาลานนี่บาไอ้บานี่ปองเลอนี่บาคือทานเนยทำไมเนยสะอาดถ้าบอกผมนะบาปองตะโบเลอบาสะอาดนะบาให้กันเล็กยืนมือข้างนี่เว้ยบอกผมบาคือทานเล็กแต่เรามาลานนี่บาบอกผมมันบาอยากแสดงบาเอ็มมาบอกผมนะบาสะอาดใช้ยันบอกผมบาตะโบบ่าวเตี้ยบางคนเอ้ยhọ nào bánบางคนแบบcái lại VIP บางคนนะบ่ากองทำไมแบบบางสะอาดบางคนเนี่ยบาดเป็นใจบางคนแบบอดปุกอดใจบ่าแล้วจะมาบอกให้ภายในพันเพียบภายในทางโกยก็โดยเชียcái lại đại vài ván bàสำหรับการทัวร์ดำน้ำบ่ายังอาจดักวันลีได้บานใบบัววันลีได้บางคนเนี่ยบ่ามาละม้อมแหละขนาดโครซาบางคนนะbà ấy thuê khang cối với một bốn mà khơi tha nơi please á đó bốn bà nơi please mà chung tem đó mà thuê khang cối này bà về luôn thuê tiền pram ní bà khơi tha nơi sân nông bẹp á tem đó một bốn bà không bây giờ cường cho bốn bốn này bà có đôi khi phân phệ bà sao cho bà lọc cái liệt bốn bốn này bà khơi tha em một bốn này bà sạch bà please với bà sạch lưng dân mong một bốn bàยังผมไม่บองปอนมาหลุมอัดปอมีลานมือขยมมาจมหายผมไม่บองปอนมาเพื่อดำน้ำมาดอตีตังขยมปาดผมไม่บองปอนมาแต่สากมาเส้นปอบเลยประทายมันเตี้ยบ่าดำใบกันแต่จีบจุบ่าบองปอนนะบ่ายังการรีวิวร้านโดยจะการไล่บ่าการทอดบอกขยมนี่บ่าโดยจะการทอดปัดเต็มน้องบองปอนมาอดเมียนแหละเลียมตรองนาตีบองปอนนะบองปอนมาบ่าบองปอนจะแสดงมือเครื่องจัวบองปอนมาทางขนมบ่าให้ทางขนมไว้บ่าคือทาตัวเลี้ยสละล้อบางคนมาสำหรับห้องนาซีโอวิบ่ะให้บ่าตะโบเลือเป็นบางคนบ่ะคือทานมีเฟลมีสโลไอที่บางคนนะบ่าตะโบเลือคือทานเนื้อตึกทน้ำสมาร์ทสะอาดบางคนบ่าแล้วยังมองบางห้างมาภายในบาทบ่าใส่บาทเป็นบางคนนี่บ่ากระสู้ซีนบางคนนะบ่าใส่ได้อเมนปกตีบางคนนะบ่าใส่ได้อเมนปกตีบ่าเนื้อสะอาดเนื้อพลังเนื้อใจnhanhจำนวนบางคนเยอะบ่าทำไมบางคนมาร้านนี้บ่าสำหรับผมไม่บางคนบ่าสบายเราร้านสะอาดอาจคอสะสูขยมบาดบ้านบ่าแล้วยังมาเมื่อบาดข้างคอบางคนน่ะสัตว์บาดสะอาดบางคนเลยบ่าสัตว์บาดใจยังบางคนเลยบาดสะอาดให้เปียกปอนสกอตซีนนี่นะต้องออกบางคนนะบ่าสกอตซีนนะต้องออกแต่ร้องบางคนบ่าทำไมบางคนมาร้านนี้บ่ายังเยอะมาเมื่อแบบภายในข้างขนมประทานเด็ดบ่าภายในข้างก้อยแบบทวีข้างก้อย
ខាងស្ដាំបងប្អូនណាបាទនិយាយរួមដូចខ្ញុំជម្រាបខាងលើយ៉ាងបាទទ្វាគ្រប់ទ្វាទាំងអស់បាទក៏ដូចជាសាច់ដែកគ្រឿងជ័យបាទថានៅលះបងប្អូនបាទហើយពាក់ព័ន្ធនឹងបាទភ្លីស៊ីននេះនៅទាំងអស់បងប្អូនណាបាទកោតវិញនៅមកជុំបាទភ្លីស៊ីននៅទាំងអស់បងប្អូនបាទគឺថាអែមមែនតែនបាទឡាននេះបាទកាយោវិញបាទគឺថានៅមកជុំតែម្ដងបងប្អូនបាទក៏ដូចជាក្លុកកលៀតបងប្អូននេះបាទក្លុកកលៀតវិញបាទស្អាតបាទភ្លឹងខ្ចីញ៉ាញ់ចឹងបងប្អូនណាបាទជួនជាងទ្វាវិញបាទគឺថាមើលទៅលះតែម្ដងបងប្អូនណាបាទលះតែម្ដងបាទឥឡូវខ្ញុំមកធ្វើការបង្ហាញបាទផ្នែកខាងមុខបាទទ្វាមុខខាងស្ដាំបន្ថែមទៀតបងប្អូនណាបាទទ្វាមុខខាងស្ដាំយើងឃើញថានៅអែមនៅជូតបាទប្រភេទឡានអត់បុកអត់ប៉ះបងប្អូនបាទធានាជូនចឹងមកឯកសារគ្រប់បងប្អូនបាទហើយយើងមកមើលបាទទីរួមភ្លីស៊ីនមកជុំបងប្អូនបាទនេះបញ្ជាក់ថាឡានអត់មានបុកអត់មានប៉ះទេបងប្អូនបាទចំណុចអស់នឹងហើយបាទគឺมันងាយរកទេបងប្អូនបាទចំណុចចឹងបាទมันងាយកាត់បានមកស្អាតចឹងទេបងប្អូនមើលនេះបាទខ្ចៅខ្ចងបាទខៀវបំប្រងបាទស្រស់ស្អាតមែនទែនបងប្អូនណាបាទពាក់ព័ន្ធនឹងកាយោនេះបងប្អូនណាបាទដូចខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតបងប្អូនបាទប្រភេទឡានស្អាតប្រភេទឡានបាទឯកសារគ្រប់បាទប្រើប្រាស់លក្ខណៈគ្រួសារមកអែមតែម្ដងបងប្អូនណាបាទហើយបងប្អូនមើលសបកកង់ថ្មីបាទទាំង4គ្រាប់តែម្ដងបងប្អូនណាបាទក្លុកកលៀតបាទហើយអត់មានបាត់បង់ទៅណាទេអត់មានធ្លុះអត់មានធ្លាអត់មានពុកអត់មានច្រេះបាទបងប្អូនណាបាទអត់មានពុកអត់មានច្រេះទេបងប្អូនមើលនេះបាទស្អាតណាស់ឡាននេះបាទឥឡូវខ្ញុំមកបង្ហាញផ្នែកបាទប្លុកម៉ាស៊ីនបាទចែកជូនពុកម៉ែបងប្អូនបាទបានទស្សនាបន្ថែមទៀតបងប្អូនណាបាទឃើញថាប្លុកម៉ាស៊ីននៅស្អាតបងប្អូនបាទអត់មានធ្លាក់ហើយអត់មានហុយអីទេបងប្អូនបាទសម្រាប់ឡានមួយគ្រឿងនេះបាទគឺថាជាន់ស្មូតតែម្ដងបងប្អូនបាទហើយយើងមើលជើងបូមបងប្អូនបាទជើងបូមវិញបាទគឺថានៅសំណុំស៊ីនតែម្ដងបងប្អូនណាបាទពាក់ព័ន្ធនឹងបាទផ្នែកមុខប្លុកសិននេះបាទគឺថាអែមបាទហើយលេខកូដវិញបងប្អូននេះបាទលេខតួបាទនៅទាំងអស់បងប្អូនណាបាទហើយម៉ាស៊ីនបាទកម្លាំងម៉ាស៊ីន 2.4 នេះបងប្អូនណាបាទ 2.4 ទេបាទស៊ីសាំងតិចបំផុតបងប្អូនណាបាទប្រភេទឡាននេះស៊ីសាំងតិចបាទជួនស្ទុះល្អបាទដុំ ABS នៅដំណើរការបងប្អូនណាជើងបូមទាំងសងខាងផ្នែកខាងមុខបាទគឺថានៅបែបសំណុំបែបខ្ជូតតែម្ដងបងប្អូនណាបាទរីឯផ្នែកធ្នឹមវិញបងប្អូនបាទមើលធ្នឹមបងប្អូនបាទធ្នឹមនៅស៊ីនណាបងប្អូនបាទជារួមថ្ពាល់ឆ្វេងថ្ពាល់ស្ដាំអីបងប្អូនអត់មានទាន់ដោះដូរចំណុចត្រង់ណាទេពាក់ព័ន្ធនឹងធ្នឹមវិញបងប្អូនបាទគឺថាស៊ីនមកជុំបាទធ្នឹមស៊ីនមកជុំបាទថ្ពាល់ស៊ីនទាំងមកជុំដូចគ្នាបាទដបូលមុខបាទនៅខ្ចីថ្មីបាទបែបឡានស្អាតបងប្អូនណាបាទហើយបងប្អូនមើលផ្នែកបាទនេះបាទផ្នែកតែមហ្នឹងបាទគឺថាមិនមែនចេះតែបិទទេបងប្អូនបាទគឺតែមស៊ីនចេញពីរោងចក្រតែម្ដងបងប្អូនណាបាទអែមបងប្អូនបាទស្អាតភ្លឹងខ្ចីញ៉ាញ់បងប្អូនណាបាទម៉ាស៊ីនជាន់ស្ទុះល្អបងប្អូនបាទសម្រាប់ព័ត៌មានឡាន Honda CR-V ឆ្នាំ02មានតែប៉ុណ្្នឹងទេបងប្អូនណាបាទជួយ like ជួយ share បាទជួយ follow page ម្នាក់មួយផងបងប្អូនណាបាទដើម្បីទទួលបានព័ត៌មានឡានបន្តពីខ្ញុំបាទបន្តទៀតបងប្អូនបាទខណៈពេលនេះដែរបាទខ្ញុំបាទក៏សូមជម្រាបលាបាទសូមអរគុណបាទជួបគ្នាវីដេអូក្រោយបាយ